តែអ្នកនរគ្នាសាកមិននិយាយសាច់រឿងនេះបាបនៅក្នុងភាគទី5ជាមួយខ្ញុំទាំងអស់គ្នាមើលដោយសារតែយើងបានទស្សនាភាគទី4រួចហើយយើងឃើញថានួនចាប់ផ្ដើមបង្ហាញសកម្មភាពមួយដែលគួរឲ្យខ្លាចខ្លាំងមែនតើដោយសារតែគាត់បានយកទឹកនោមមកគាត់ហ្នឹងចាក់ចូលទៅក្នុងពាងទឹករបស់អ្នកជិតខាងមកគាត់អ្នកនរគ្នាគិតថាទង្វើហ្នឹងមិនដែរបើសម្រាប់ខ្ញុំមានអារម្មណ៍ថាទង្វើហ្នឹងគឺវាអសិលធម៌ខ្លាំងមែនតើហើយមនុស្សហ្នឹងគឺជាមនុស្សខូខើទៀតអីដែលខ្ញុំគិតណាពួកអីបើសិនជាមនុស្សល្អមែនគឺគេហ៊ានទល់មុខនឹងគ្នានិយាយឬក៏ដោះស្រាយជាមួយគ្នាហើយនេះគាត់តែជាលុះដែលការឡើងរវាងក្មេងហើយនិងក្មេងទៅអ្នកគ្នាប៉ុន្តែគាត់បែរជាធ្វើទង្វើអាក្រក់ខ្លាំងមែនតើអានេះគេហៅថាលួចខំគេពីក្រោយខ្នងណាអញ្ចឹងមានអារម្មណ៍ថាមនុស្សនេះគឺខូខើយ៉ាងអ្នកនរគ្នាដែលមិនគួរទុកចិត្តសោះហ្មងហើយជាក់ស្ដែងខ្ញុំបារម្ភមួយទៀតនោះគឺយាយភីមដែលបានជួយសង្គ្រោះនួននៅកំឡុងពេលដែលគាត់ត្រូវការអញ្ចឹងដូចថាពេលដែលគាត់សម្រាលកូនពេលហ្នឹងណាគេក៏ត្រូវការដែរអ្នកនរគ្នាត្រូវការជំនួយជាក់ស្ដែងគឺគាត់បានទទួលបានការជួយពីយាយភីមហើយប៉ុន្តែអ្វីដែលគាត់បានតបស្នងយាយភីមគឺគាត់បានជួយការងារយាយភីមទេគាត់មកនៅផ្ទះរបស់យាយភីមគឺគាត់ញ៉ាំឬមួយក៏ចំណាយចំណូលអីគឺយាយភីមទាំងអស់ហើយមិនតែប៉ុណ្្នឹងឯងគាត់ថែមទាំងទៅចិត្តយាយភីមថាយាយភីមអត់បានគិតគាត់ជាសមាជិកក្នុងគ្រួសារទៀតបើសិនជាអ្នកនរគ្នាជាយាយភីមតែអ្នកនរគ្នាឲ្យនួនចូលជាសមាជិកគ្រួសារអ្នកនរគ្នាអត់បើទង្វើគាត់ធ្វើមកអញ្ចឹងហើយឮសម្ដីអ្នកជិតខាងគេនិយាយទៀតថានួនហ្នឹងគឺជាមនុស្សដែល មិនគួរទុកចិត្តចឹងណាអញ្ចឹងគឺធ្វើឲ្យគាត់កាន់តែបារម្ភទៀតហើយសួរថាគេនិយាយអញ្ចឹងហើយតែទង្វើរបស់នួនហ្នឹងវាបង្ហាញអំពីអឺអីដែលយាយភីមគាត់ចង់បានអត់គឺអត់បានអត់ចង់បានអញ្ចឹងទេគាត់ចង់ឲ្យចេះជួយការងារហើយក៏ជាមនុស្សដែល ស្លូតបូតអីអញ្ចឹងតែជាក់ស្ដែងនួនមិនមែនជាមនុស្ស ស្លូតបូតទេសូម្បីតែយាយភីមដែលជួយគាត់ហ្នឹងក៏គាត់មិនតែគោរពដែរអ្នកនរគ្នាប៉ុន្តែប៉ុណ្្នឹងហើយគាត់អប់រំកូនរបស់គាត់ហ្នឹងមិនល្អទៀតអញនិយាយបានថាគាត់អប់រំកូនរបស់គាត់ហ្នឹងគឺឲ្យចង់គំនុំជាមួយអ្នកអ្នកដទៃហើយជាពិសេសយាយភីមហ្នឹងក៏គាត់ឲ្យតាមដានសង្កេតមើលដែរដោយសារតែគាត់តែងតែមានអារម្មណ៍តូចចិត្តដូចខ្ញុំនិយាយចឹងគាត់គិតថាគេបានទុកគាត់ជាសមាជិកគ្រួសារតែបើសួរថាបើយើងជាយាយភីមក៏យើងមិនហ៊ានទុកចិត្តនោះដែរត្រូវអត់បើទង្វើគាត់ធ្វើមកអញ្ចឹងហ្នឹងអ្នកនរគ្នាហើយអ្នកនរគ្នាគិតមិនដែរបើសិនអ្នកនរគ្នាជាយាយភីមអ្នកនរគ្នានឹងដេញនួនចេញឬមួយក៏អ្នកនរគ្នានឹងបន្តឲ្យនួននៅទៀតអានេះសម្រាប់អ្នកនរគ្នាគិតមិនដែរបើសម្រាប់ខ្ញុំខ្ញុំគិតថាគួរតែដេញចេញអ្នកនរគ្នាតន់ឥឡូវហ្នឹងអត់មានរឿងអីធំដុំកាត់ឡើងតែមិនដឹងថាហើយមិនទៀតទេអ្នកនរគ្នាដោយសារតែខ្ញុំអារម្មណ៍ជាមួយនឹងយាយភីមខ្លាំងមែនតើអញ្ចឹងអ្នកនរគ្នាចាំតាមដាននៅ channel របស់គាត់ផងណាពិតជាល្អមើលខ្លាំងមែនតើbye bye អ្នកនរគ្នា។